น้อยบ่าวจ่าทอมฮายฮายฮายบ่าวจ่าทอมกราวกราวอักตีนช่วยพ้องเออช่วยโอ้ยบ่าวจ่าทอมโอ้ยงอมัยโอ้ยฮายบ่าวจ่าทอมฮาฮึมสำเร็จไปละบ่าเองทำไมยืมมันบานทีโอ้เก่งเหรอเฮ้ยประหยัดประหยัดนะบอมจ่าโต้ประหยัดกาโต้ว้าวหยัดกระตุ้นไอ้โอ้ยบ้องจักโตช่วยช่วยยืนหายไอ้ผมช่วยหายไอ้ฮะว้าวเฮ้ยบ้องจักโตผมช่วยยืนแม่นฮิโอ้โถญาใส่ทำไมถุนหน้าคนนั้นจะช่วยบ้องป้ามันเมียนไอ้บ้องปัจจิสลามเนี่ยครั้งโดยจะเปรียบเทนผมเรื่องไอ้ตรายสลามแต่บ้องมันเมียนจะเชียนจอบครูนเต้ตอนนี้รู้ครูนให้ยิงแจ็คแพ็คเนี่ยด่าจ้ะเป็นนี่หรือครูนายยืนใจพลายเกลียดได้จ้ะไอ้ปลอมจ่าท้องไหมก้มชีก้อนพร้องแค่มันได้ก็จะปัญหาแบบนี้ดูเต้นี้ยังเมื่อตามหายไกลยังอาจหนึ่งเมื่อดังถ้าโลกถึงปีนี้ประกอบจิมเป็นปัญหาจมูกขี้ไม่ก็มันจะยืดสบรู้ขี้ตามสบรู้เต้ทำไมเราไว้จ้องหรือยังก็มันจะมาเตะดาวเกิดปีขณีบาบิตี้เมียนปัญหานี่ไงก็เตะแต่เนื้อผิดช่องมกจมวยบีตอดบัสซันจิโลกดาวกิ้งจังเกือบบานในแทโลกเหมือนเมียนจิโกนได้ปลอมตีเมียนเยสอาสอาแกตู้เฮ้แต่ออนเมียนเยอะมวยนี่ยังไม่ได้โอ้ anh thôi vậy nà ขำมันด้วยไอ้ทุ่งหุ่มจะจอมซะงาเปรียบไปได้เปรียบยังหนาได้เปรียบยังหนาได้เปรียบไปได้เปรียบไปได้เปรียบไปได้เปรียบเปรียบสมรู้อารมณ์ไอ้ทรูฉันหนึ่งช่วยเสียบาทไฟขมมันอาจรวบบานสิเปรียบไม่ได้เปรียบไม่ได้จันอัมปอวันท้ามาไหลไม่ได้ไม่ได้มันอาจนะจะมุ่ยก้นบานสิบานเธอเปรียบไม่ได้บานเธอเปรียบไม่ได้อังเต้เปรียบไม่ได้เปรียบไม่ได้เปรียบไม่ได้เลอะคลาสขย่มสมเอ้ยปีเนี่ยอาเอ้ยเนี่ยจิตสลับบานปีฮะพระองค์จังสมเอ้ยก็สมเจ้าบานช่ำเถื่อไอ้พระองค์บานช่ำหนึ่งเอ้ยคือขย่มสมเอ้ยเนี่ยเปลี่ยนไม่ได้ตัวโยกกดใส่ขึ้นตรงปีนเนี่ยเอาท้ายทอมผ่องบ้านดิสมอ้อยเนี่ยท้ายตามแบบเพลียเปล่าไปได้
ឲ្យបានទេតែតមនាងជំនួសខ្ញុំផងព្រះអបៃតែខ្ញុំអបៃដែលខ្ញុំសុំអូនខ្ញុំបានទេបេដាអូបានទេបានខ្ញុំនឹកព្រះអង្គសុំអូយអរគុណណាស់អ្នកខ្លាចព្រះបិតាត្រង់ព្រះបិតាត្រង់ព្រះបិតាព្រះធីតាព្រះមេត្រង់តូតមើលខណោទៅព្រះមេលោកសដំព្រះមេលោកសដំជាមួយនឹងមោហានកំពុងតែធ្វើដំណើរទៅដំណាក់តយរបស់ព្រះនាងធីបមន្ថានោះអីព្រះមេឬមួយទៅចាត់ការនាងធីបមន្ថាឲ្យយើងប្រហែលជាអញ្ចឹងហើយណាព្រះជាយាបើអញ្ចឹងក៏ស្ដេចយើងត្រឡប់ទៅវិញទៅព្រះជាយាបើវាទៅចាត់ការហើយយើងក៏គួរតែត្រឡប់ទៅវិញទៅនេះតោះដេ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 នាំគ្នាចង់ដើរទៅដាទាំងជប់លុបបែបនេះអើបើសិនជាទៅបែបនេះដែរជប់លុបបែបនេះបើសិនជាគេចាប់ទៅឬប្រកាសជាវិវរជាមិនខានទេអេសុំនេះគិតបាត់ច្បាស់ទៅនេះជាបំណងល្អរបស់ខ្ញុំទេដែរនេះនេះអ្នកណាមកពីណាដែលហ៊ានថ្លើមធំជាមួយយើងបែបនោះអេគឺវាដាទេទៅបណ្ដុំនេះហើយមានតែខ្ញុំនឹងហើយនេះចូលព្រះមេអេកុំចង់រតនាអើជួយផងជួយផងជួយផងហើយមនុស្សស្រីចង់ចាប់មនុស្សប្រុសមនុស្សប្រុសត្រូវមនុស្សស្រីធ្វើបាចាំទុកនេះអាខ្លុំបើសិនជាយើងឃើញរូបអបលៈរបស់ឯងចូលក្បាលដំណាក់របស់យើងឯងដាច់ក្បាលហើយអើយដាច់ក្បាលទៀតហើយអីទេដាពិតជាដឹងថាជើងមែនដែលជើងជាអ្នកប្រាំមនគមឲ្យចុះមកសោះទោះបីខ្ញុំម្ចាស់មើលមិនឃើញថាព្រះអង្គស្ដេចជើងមកតែក្លិនរបស់អវរកាយគឺក្រអោបំផុតព្រោះភេទពិតរបស់អ្នកដែលមានបំណងល្អនឹងនេះនៃទីបំផុតធ្វើឲ្យកពុដឹងថាព្រះអង្គស្ដេចជើងមកទីនេះនឹងណាព្រះពរទេដាពិតជាឆ្លាតមែនព្រះអង្គត្រង់ហាមកពុមិនឲ្យជួយធីបមិនថាចុះហេតុអីបែរជាព្រះអង្គទេដាកុំគិតថាជើងជួយនាងយើងមកនេះដើម្បីលេងសើចជាមួយនឹងមនុស្សម្នាក់តែប៉ុណ្ណោះមនុស្សកោមមនុស្សកោមម្នាក់នឹងជំរុញឲ្យចិត្តធនវងនឹកដល់អ្វីដែលគេត្រូវការបំផុតនោះគឺស្រីគ្រប់លក្ខតើពេលនេះនាងកើតធីមុនថាអសរកាយកំពុងតែធ្វើបាបនាងហើយកពុនេះកុំអីអើអូនអើយ៉ាអូយខ្យល់ខ្លាំងម្ល៉េះអើយ៉ាអើយ៉ាអើយអោះអើយអូយអូយព្រះនាងព្រះនាងអោះI'm sorry.
บ้านสมัยที่ลงมาตอมวีรุโปรธามินจินอมตะดำหนักตัวสเตติกติอ๋อแปรโปแปรดีจีอาพจูนรุมวยหนึ่งเวียบอกบอกดำหนักตัวขมีนอวัยสอลนุตีนี่ละอ๋อหายแปรโปได้ทิพย์มันท่ามันกัดเองโปรแต่เมียนจินเจียนอมตะช่วยกาปีกลายทางเชียนในจมูกเอาเนี่ยสวรรค์ปัดภัยชมจังไอ้ธนบงตาหายประปูหายธนบงยกตาไอ้ที่มันทาวิ่งปีมนนกอร์บอยเชิงมันได้ชุบครูถนัดใบนี้ตีแต่มันเอาไปนี่ตาโปรไปเต้เต้นนกอร์บอยเชิงชุบแต่เรื่องเพื่อประหารจมิสไรได้จิกากินในให้เปรียจีต้องออกในสักเกตเต้ตาเนี่ยนะจิกากินในนักน้องเราก็รอดตระหนักเนี่ยอมตะนี่จะมวยเบียดเตี้ยเท่าไหร่เราสะดมโลกเจนจะจัดการเบียดไปไหนเยอะบานลือท่าเราจะบ่นตุ้ยเอ๋นั่นแด่ๆเรื่องมนุษย์โลกเพียชีมันระบ่นเต้บัดตามมาเต้ตลอดเต้นกูรัตนาเซนเต้จำได้ยินแค่นี้ระเวงยิงขมีเรื่องไอ้เด็ดเตยยลพรมหรือเต้เตยตะยกประเนียงเด็กกูพรมสลายมาอภิสัยจมูกยังเฮ้เปรี้ยอ้อมประหารจะทั่วเหมือนบานเต้ไอ้เปรี้ยแทนบุ้งมาจ้าบ้านหนึ่งเทมันทานสลังคนนี้ก็มิ้นบนตู้บ้านซึ่งเจ้ามาจ้าบ้านสลังนี้ตายมาจ้าบ้านทั่วบ้านนิ่งเมาหรอฮะบ้านมาจ้าบ้านสลังนี้เป็ดแมนฮัทไอ้ก็เมื่อมันตู้ปีนบองเมาฮัทไอ้ก็มาจับบองบัดบางเรื่องนี่บ่นดาวอาตู้มากงตู้มากงคอยประเตยเป็ดแมนได้เมียนโดยเชื่อมาจับบองก็เมียนเล่ยไอ้จองทเวอไว้มาจับบองกับบานได้แต่ก็มทเวอบ้าประเมียนได้หนึ่งใบได้เนื้อเป็นได้ไอ้เหมือนเนื้อในโกรธตนะเปรอะเบ็ดได้สาวสาวปนะเปรอะไอ้คือเจี๊ยบบดได้เปรอะเบ็ดได้สลายเจี๊ยบที่บำพอนเปรอะเบ็ดได้สลายไอ้มันติดจึงยังได้เตียงปีเปรอะอ่องตรงคอยเปรอะเตยสบายนะหาได้ก็เหมือนเนื้อรถตนะตลอดเตอร์รัตนาวินเตอร์กมินบ่ายจ้องส่องสักมันจับบองนะเปิดเดวิลตลอดเตอร์รัตนาวินมันจับบองหนึ่งนอนเทมันทาเตอร์นึกโกพรมสไลดำไหนอังยุบเรกกู้ประกอลอ้ายลูกเมียนเปรี้ยจีจีรวยใช่เมนยังเมียนจีจีให้เปร
ះបិតាលើកយើងពីអ្នកបងប្អូនដែរលោកតែយើងមិនចង់មានបញ្ហាជាមួយមនុស្សស្រីផ្សេងទេយើងទទួលពាក្យពីព្រះបិតារបស់នាងហើយយើងនឹងទទួលនាងធ្វើជាព្រះជាយាយើងត្រូវតែរក្សាសន្យានោះបើសិនជាព្រះអង្គមិនពេញព្រះទ័យយើងក៏មិនថាអីដែរស្រេចតែព្រះទ័យរបស់ព្រះអង្គទៅចុះព្រះរាជបុត្រទូនយាងទៅរតនាហើយក្រាបទូលគូមានគួរឲ្យទុកប្រតិអាចជឿជាក់បានតែក៏ល្អដែរគេស្គាល់ពីហេតុផលព្រមទទួលពាក្យយើងលោកគិតចង់ត្រឡប់ទៅព្រះនគររបស់លោកវិញហើយព្រះរាជបុត្រមែនហើយយើងគួរតែបំបែកគ្នាទៅព្រះនគរវិញយើងអស់ភារកិច្ចហើយចំណែកពួកនាងគួរទៅវិលត្រឡប់ទៅនគររបស់នាងចុះព្រះនគររបស់យើងរលំរលាយដោយសារតែយក្សមួយនោះព្រះបិតារបស់យើងក៏អស់ព្រះជន្មហើយយើងមិនដឹងថាយើងត្រឡប់ទៅព្រោះអីទេព្រះបិតាព្រះនាងគួរតែជៀងត្រឡប់ទៅវិញដើម្បីជាសក្ខីភាពដល់នគរតើអ្វីទៅខ្លួនយើងគឺជាស្រីយើងមិនមានមន្តវិជ្ជាអាគមស្អីនោះទេយើងមិនគួរទៅទទួលដំណែងបែបនឹងនោះទេលោកតាមានវិជ្ជាកន្តមាល័យវិញក៏ពូកែជាមនុស្សស្រីទាំងឡាយលោកនាំនាងត្រឡប់ទៅជាមួយតែបងចាន់ណាំផនបងឲ្យអូនទៅវិញហើយចុះខ្លួនបងវិញនោះបងសុំតាមព្រះរាជបុត្រធនវង្សព្រះបិតាប្រកល់បងឲ្យគេហើយបងត្រូវធ្វើតាមរិទ្ធិបំណងរបស់ព្រះបិតាប៉ុន្តែតែព្រះរាជបុត្របានប្រាប់ហាញ់តែថាស្រេចតែយើងបើយើងទាំងពីរអ្នកមិនពេញចិត្តគេក៏ដោះលែងយើងព្រះរាជបុត្រលោកព្រមសន្យាជាមួយនឹងព្រះបិតាយើងថានឹងព្រមទទួលយើងយើងសូមសួរលោកលោកនៅរក្សាពាក្យសម្ដីទៀតដែរទេយើងជាអ្នកថែរក្សាពាក្យសម្ដីហើយយើងនឹងអះអាងថាយើងនឹងយកនាងទាំងពីរបើសិនជាពួកនាងមិនពេញចិត្តទេយើងនឹងឲ្យពួកនាងទៅចុះបើម្ចាស់ប្អូនរបស់នាងមិនពេញចិត្តចុះនាងវិញយើងពេញចិត្តអោះតោះហើយនេះលេងបងបានហើយបងចាន់អំផុនបងក៏បានលើពេញតិចហើយតែថាគេមានព្រះជាយាហើយហើយបងទៅព្រមផឹកទឹកក្រោមឃ្លៀកគេអញ្ចឹងហ៎មុនធម្មឡៃឯងភ្លេចទៅហើយឯងថាព្រះបិតារបស់យើងក៏មិនបានមានជាយាតែមួយអង្គទេឯងហើយនឹងបងក៏កូនម្ដាយទីទីចំណែកមាតារបស់បងនិងមាតារបស់អូនក៏ស្រឡាញ់គ្នាត្រូវរើគ្នាមិនអញ្ចឹងឯងនឹងក៏ព្រោះតែព្រះបិតារបស់យើងត្រង់មានភាពយុត្តិធម៌បងគិតថាព្រះរាជបុត្រធនវង្សពិតជាដូចព្រះបិតារបស់យើងឯងស្របមកបងស្រឡាញ់គេមែនដែរទេគេក៏ពូកែដែរមិនធម្មឡៃគេអាចការពារយើងបានមនុស្សស្រីយើងទៅចង់បានអ្វីលើសពីការដែលមានស្វាមីការពារយើងបាននោះឬមួយឯងមិនត្រូវការស្វាមីដូចជាព្រះអង្គធនវង្សតែអូនមិនប្រកាសចិនថាគេល្អពិតមែនបានចឹងចាប់បងទៅពិសោធន៍ខ្លួនឯងចំណែកឯងក៏ត្រឡប់ទៅស្រោចស្រង់ព្រះនគរវិញទៅណែបាល័យចាគឺជាមនុស្សពូកែបងគិតថា
គេអាចនឹងមើលថែព្រះនគរជំនួសបិតាយើងបានព្រះបិតាធ្លាប់មានព្រះតម្រិះថានឹងលើកជើងអ្នកណាម្នាក់ឲ្យទៅគាត់ហើយណែតែពេលវេលាបែបនេះបងសម្រេចចិត្តខ្លាចជាមនុស្សរបស់ព្រះអង្គធនវងតាហើយក៏នៅសល់តែឯងដែលត្រូវរៀបការជាមួយនឹងបាល័យចាស់ទេយើងមិនព្រមទទួលការសម្រេចទោសរបស់ព្រះករណានោះទេបានលោកអង្គរៈមិនព្រមតើលោកគិតយ៉ាងម៉េចយើងនឹងតាមព្រះធិតាអំផនទៅនគររតនាដើម្បីរកឱកាសនឹងបានសម្លាប់ធនវងចោលហើយរំដោះយកគូស្នេហ៍របស់យើងមកវិញលោកធ្វើបានព្រោះមនុស្សម្នាក់នោះប្រកែកណាហ៎មនុស្សគ្រប់គ្នាសុទ្ធតែមានចំណេះខ្សោយនឹងថ្ងៃណាមួយយើងនឹងរកចំណេះខ្សោយវាឲ្យទាល់តែឃើញជើងមិនបណ្ដោយឲ្យវានៅជាមួយស្រីដែលយើងស្រឡាញ់យូរពេកទេហេអត់មានអត់មានអត់មានហាអត់មានណាតន់ត្រឡប់មកវិញទេព្រះរាជបុត្រធំយើងយល់ព្រមគ្នារួចហើយអញ្ចឹងយើងត្រឡប់ទៅនគររតនាវិញចុះអើឆាប់ទៅឆាប់ទៅឆាប់ទៅខ្លាយទៅជាពេជ្រវិញភ្លាមព្រះរាជបុត្រពួកយើងនឹងទៅជាមួយលោកពួកយើងព្រមហើយទៅបានហើយណីទៅបានហើយណីសួរតាមត្រង់ចោះបងច័ន្ទអំផនបងមិនខ្លាចបញ្ហារបស់មនុស្សប្រុសដែលមានប្រពន្ធច្រើននោះទេអីចឹងធ្វើម្ល៉េះបងស្ដាប់តាមព្រះបញ្ជារបស់ព្រះបិតាព្រោះព្រះអង្គចង់ឲ្យយើងទាំងពីរនាក់មានគូគ្រងដ៏ល្អហើយគេក៏ជាមនុស្សប្រុសដ៏សែនល្អដោយដែលព្រះបិតាត្រូវការតែគេមានព្រះជាយាហើយហើយប្រហែលនេះយើងនៅមិនទាន់ដឹងនោះទេព្រះធីតាត្រង់ខ្លាចពួកមនុស្សវិញទេប្រមេកុំភ្លេចអីសោះប្រមេថាពួកយើងគឺជាយក្សប៉ុន្តែពេលខ្លះយក្សក៏មិនអាចស៊ូជាមួយមនុស្សបានដូចគ្នាដែរនេះចុះបើព្រះជាយារបស់ព្រះអង្គធនវងមានវិជាអាគមវិញនោះចុះអញគិតថាយ៉ាងម៉េចបងស្រីរបស់យើងមិនចាប់ទៅហើយទេយើងគ្មានវិជាអាគមស្អីនោះទេបើសិនជាអញ្ចឹងមែនក៏ស្រេចតែជោគជតាទៅចុះប៉ាន់ធម្មឡៃណ៎ចាស់ណ៎ចាស់ត្រាត់ណាស់ដែលខ្ញុំម្ចាស់នេះលឹងមិនប្រោបឲ្យអ្នកណែមកធ្វើបាបបងស្រីខ្ញុំម្ចាស់ដាច់ខាតអឺគ្រាន់តែប្រពន្ធមួយប្រពន្ធពីរបបានណាស់ទៅឲ្យព្រះអង្គហើយតម្រំតមានព្រះជាយាជាយៈទៀតនោះហើយប៉ះគ្នាបត្រុសបត្រះគ្នានោះតើព្រះអង្គគិតយ៉ាងម៉េចហើយដោះស្រាយយ៉ាងម៉េចប្រកាសជាពិបាកជាមិនខានទេព្រះអង្គគួរតែមានព្រះតម្រេះក្រាបទូលបើមិនចង់គិតមិនបាច់គិតទេយើងស្ដាប់ឯងរហូតដល់ជឿក្បាលទូបង្គំនិយាយទេគ្រាន់តែដាស់តឿនតែព្រះអង្គប៉ុណ្ណោះទេបើសិនជាទូបង្គំវិញជាសេះរំមានប្រពន្ធច្រើនបែបនេះប្រកាសជាឈឺក្បាលវល់មុខជាក់ជាមិនខាននោះទេគ្មានបានធ្វើការស្អីទេក្រាទូលញាប់ទៅភ្លាមទៅពេលជិះឯនេះនិយាយច្រើនណាក្រាទូលព្រះអង្គហើយបែរអញ្ចឹងទូបង្គំនោះបន្ថែមល្បឿនឲ្យអស់តែម្ដងសូមព្រះអង្គទុកបញ្ជាប់ទៅហើយទៅហើយពេលជិះអោះទៅហើយទៅហើយលឿនណាស់លឿនណាស់បន្ថែមល្បឿនគេទៅឆ្ងាយហើយឆាប់ប្រញាប់តាមទៅ
ប្រឹងពិសេសឆាប់បញ្ញាប់តាមទៅសវណ្ណយូសួនសវណ្ណយាមាលីគីជីវិតយំភំដំយ៉ាក់ទេវតាថាមិនសនព្រះបិតាទូមកគុំអក្រក់ណាស់ធ្វើឲ្យព្រះបិតាខូចប្រតិជាច្រើនលើកមកហើយបាត់មិនខុសទេកូមីនមកពីកូននេះមិនរឹងប៉ឹងគឺធ្វើអ្វីឲ្យប៉ះពាល់ផ្លូវចិត្តក្រាបទូលបាត់មិនដូចគេគេរឹងប៉ឹងហើយក្លាហានហ៊ានចំណាយឲ្យទឹកចិត្តរបស់គេបាត់បង់កាត់ចិត្តទៅកុំមិនកាត់ធីតាម្នាក់នោះចេញពីផ្ទៃរបស់បុត្រទៅនាងមិនស័ក្តិសមឲ្យបុត្រស្រឡាញ់ទេគេធ្វើបាបដល់ថ្នាក់នេះទៅហើយនោះកូមីនត្រឡប់មកវិញហើយនឹងចូលព្រះមេខ្ញុំមិនចាប់បានលើទាហាននិយាយពីពេញថាព្រះអនុជស្រេចជាងត្រឡប់មកវិញហើយព្រះមេហើយចុះហើយចុះមិនចាប់បងថានៅវងវិញនោះនៅមិនតន់ស្រេចជាងត្រឡប់មកវិញទេព្រះមេនឹងចូលនឹងចាន់ទៅព្រះជាយាចូលទៅបានទេក្រាបទូលអឯងព្រះអង្គមានរៀបបញ្ជាហាមមិនឲ្យអ្នកណាចូលទៅទេក្រៅពីព្រះករណាក្នុងព្រះមហេសីតែប៉ុណ្ណោះនាងចូលព្រះមេទៀតឯងកាយវ៉ាន់ព្រះបៃតាខ្ញុំមកចាស់អង្គរតែចង់ទៅសួរព្រះអនុជថាម្ចាស់បងធនវងត្រឡប់មកវិញហើយនៅខ្ញុំម្ចាស់ខ្ញុំម្ចាស់បារម្ភពីម្ចាស់បងធនវងណាចង់ដាច់ខ្យល់ស្លាប់បាត់ទៅហើយកាយវ៉ាន់សូមការថ្វាយបង្គំព្រះអង្គនៅពេលនេះព្រះរាជបុត្រធម្មន្តយើងមកវិញហើយក្រាបទូលពីមិនថាលក់ហើយយើងទៅរកកូមីនទេប្រមើធនវងព្រះមេដាមេដាក៏ប៉ុន្តែទៅរកប្អូនណែទីហ៊ានមកប្រាប់ថាកូមីនត្រឡប់មកវិញហើយតែទៅមកគុំតាមកតាមក្រោយធីមិនថាធីមិនថាគេទុនខ្សោយណាទើបតែឲ្យនាងលក់មួយសន្ទុះមិញឯងព្រះមេដាទូមង្គមចង់ឲ្យព្រះមេដាអភ័យទោសរឿងដែលទូមង្គមបានធ្វើទៅនោះមេដាយល់ចិត្តបត់ណាធនវងមេដាយល់គ្រប់យ៉ាងបងធនវងយ៉ាងម៉េចហើយធីមន្តាអូនខ្លាចណាស់ព្រះបងអ
ាបងព្រះជាព្រះមេព្រះជាកុំឲ្យសោះព្រះមេកុំគ្មានអ្នកណាគេស្លាញ់ខ្ញុំម្ចាស់ទៀតទេខ្ញុំម្ចាស់ចង់ស្លាប់ខ្ញុំម្ចាស់ចង់ស្លាប់ព្រះនាងតរោកាយវ៉ាន់បៃដាបញ្ជាឲ្យតរោកាយវ៉ាន់ភ្លាមអាយហិលមឹះរៀបបញ្ជាបៃដានៃមហាក្សត្រនៃនគររតនាអញ្ចឹងឲ្យធនវងចាំម្ចាស់បងមកទទួលវិញណាបានធ្វើបែបនេះកាយវ៉ាន់ព្រោះតែម្ចាស់បងបាយចិត្តពីខ្ញុំម្ចាស់នឹងហើយព្រះពូហេតុអីហេតុអីម្ចាស់បងមានទីបន្ទាធ្វើស្អីទៅហេតុអីក៏មានមិនបានវាដូចជាជ្រុលលើសទេមិនថាខ្លាំងណាស់ម្ចាស់បងខ្ញុំម្ចាស់មិនព្រមខ្ញុំម្ចាស់មិនព្រមទេមិនព្រមមិនគេធ្វើបែបនេះដាក់ខ្ញុំម្ចាស់ទៅកើតហេតុអីហេតុអីអូអូយខ្ញុំម្ចាស់ជឿណាអូយលែងខ្ញុំម្ចាស់ទៅស្ដាប់ណាកាយវ៉ាន់យើងព្រះធនវងយើងត្រូវតែមានសេចក្តីយុត្តិធម៌ពេលដែលឃើញប្រតិយរបស់នាងរំជិលរំជួលបែបនេះយើងត្រូវតែលើកដំកើងចំណែកព្រះនាងយើងទទួលនាងធ្វើជាជាយាដំបងមកដល់ពេលនេះមានធិបមិនថាទៀតតែយើងមិនបោះបង់ព្រះនាងទេព្រះរាជបុត្រធនវង្សព្រះរាជបុត្រព្រះរាជបុត្រលោកគ្រូអឺត្រង់មានរឿងមិនសប្បាយមែនទេអឺទូបង្គំធ្លាប់ប្រាប់ត្រង់ហើយបើមានគូសកលត្រូវធ្វើប្រតិយឲ្យបានសកប់ត្រូវប្រកាន់ខ្ជាប់ប្តីមួយប្រពន្ធមួយតើត្រង់ទៅចាប់បានទេកណានៅចាំបានលោកគ្រូបើត្រង់ទៅចាប់បានត្រង់គួរតែត្រេះរិះពិចារណាមើលថាត្រង់នោះត្រូវជ្រើសរើសយកផ្លូវមួយណាលោកគ្រូលោកគ្រូលោកគ្រូអើលោកគ្រូលោកគ្រូណៃណាទៅក្រាបទូលអើអីណៃណាលោកគ្រូអើអើអញតោអញតោអញអញតែណាគេអញ្ចឹងអញសង្ស័យតែយកសតទៅដឹងអើអើអើវិបងអញលោកគ្រូមកដាស់ទឿនយើងអើអេអញមកយ៉ាងម៉េចទៅក្រាប